អញ្ញាធោជាតិអប្សរាពង្រិចសួនរោគជាតិអង្គរធំជាងមុន១០ដងដើម្បីជួយជំរុញវិស័យទេសចរព្រៃមិត្តទរទេសនីជុនអញ្ញាធោជាតិអប្សរាបាននៅកំពង់ពង្រិចសួនរោគជាតិអង្គរក្នុងទំភូម១០ដងធំជាងមុនពលគឺពីទំភូម១៥ហតាទៅ១៥០ហតា ដើម្បីបំរើឲ្យវិស័យទេសចរលក្ខណៈធម្មជាតិកាន់តែសម្បូរបែបសួនរុក្ខជាតិអង្គរដែលមានទំហំផ្ទៃដីប្រមាណ15ហតតាបានបើកដំណើរការជាផ្លូវការកាលពីឆ្នាំ2022បច្ចុប្បន្នអាជ្ញាធរជាតិអប្សរាកំពុងរៀបចំពង្រីកឲ្យធំជាងមុនពីទំហំ15ហតតាទៅ150ហតតាដើម្បីបំរើឲ្យវិស័យទេសចរលក្ខណៈធម្មជាតិកាន់តែសម្បូរបែបអនុប្រធាននយោបាយកថាណគ្រប់គ្រងទឹកព្រៃឈើនិងហេដ្ឋារចនាសម្ព័ន្ធរបស់អាជ្ញាធរជាតិអប្សរាលោកលៃប៊ូទីបានលើកឡើងថា អញ្ញាធទជាតិអប្សរាមានគម្រោងពង្រីកសួនរុក្ខជាតិអង្គរពីទំហំ15ហតតាទៅ150ហតតាដោយធ្វើរបងសម្រាប់ដោះលែងសัตว์ប្រៃនិងការពៀប្រិឈើរៀបចំផ្លូវដើរស្ពានថ្មជើងសម្រាប់ទិសចតដើរកំសាន្តក្នុងប្រៃធម្មជាតិនៅក្នុងគម្រោងពង្រីកដីសួនរុក្ខជាតិអង្គរនេះគឺអញ្ញាធទជាតិអប្សរាបានដាំបង្គោលស៊ីម៉ងក្នុងព្រវត្តលូសម្ណាញ់ប្រវែង5468ម៉ែត្រជុំវិញប្រៃចាប់ពីសួនរុក្ខជាតិអង្គររហូតដល់កកសិនអង្គ

កិច្ចខិតខំប្រឹងប្រែងនេះមានបំណងធ្វើជាទីធ្លាសម្រាប់លែងសត្វព្រៃជាច្រើនប្រភេទឲ្យរស់នៅតាមលក្ខណៈធម្មជាតិរបស់វាដែលទេសចរក៏អាចទស្សនាសត្វព្រៃទាំងនេះដោយផ្ទាល់តាមរយៈផ្លូវថ្មើរជើងក្នុងព្រៃផងដែរយ៉ាងណានញ្ញតធរជាតិអប្សរាស្នើបញ្ជប់ការផ្សព្វផ្សាយក្នុងម ണ്ഡ ័យសង្គមដែលផ្ទុយពីការពិតបង្កជាការបំផ្លើសព័ត៌មានក្នុងនៃអវិជ្ជាមានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសស្ថាប័នជាតិនិងកិច្ចខិតខំប្រឹងប្រែងតាក់ទាញភ្ញៀវទេសចរមកទស្សនានៅរមណីយដ្ឋានអង្គរ សូមរដ្ឋការពីខែគຸមភៈអញ្ញាធទជាតិអប្សរាក៏បានប្រកាសដែរថានឹងរៀបចំផ្លូវទេសចរថ្មីមួយដែលនៅផ្ដល់ភាពងាយស្រួលដល់អ្នកទេសចរជាពិសេសអ្នកដែលចូលចិត្តដើរផ្សងព្រេងឡើងចុះចម្ណោតនៅក្នុងព្រៃជាដើមអាចទទួលបានអារម្មណ៍នៃការកម្សាន្តថ្មីបែបដៅ trekking ក្នុងព្រៃធម្មជាតិនៅសួនរុក្ខជាតិអង្គរនេះគម្រោងផ្លូវដៅថ្មីនឹងមានក្តត្រាក់ឡើយពលគឺទេសចរអាចធ្វើដំណើរបានដោយសេរីការសម្ដែងបង្កើតផ្លូវបែប trekking នេះគឺដើម្បីបញ្ន្ថែមសក្តានុពលដល់ตำบลរមណីដ្ឋាន អង្គឲ្យកាន់តែមានភៀបតាក់ទៀងហើយមិនត្រឹមតែបង្កើនភៀបតាក់ទៀងប៉ុណ្ណោះទេកិច្ចខិតខំប្រឹងប្រែងនេះគឺសំស្របទៅនឹងយុទ្ធសាស្ត្របัญចកោនដំណាក់កាលទី1រៀបរាប់ថាភិបាលនីតិកាលទី7បានដាក់ចេញនាថ្ងៃទី24ខែសីហាឆ្នាំ2023ដោយបัญចកោនទី4ការអភិវឌ្ឍប្រកបដោយភៀបធនចីរភិបនិងបរិយាប័នបានបដោតលើកិច្ចការអតិភិបចំនួន5ដែលកិច្ចការអតិភិបទី2គឺការគ្រប់គ្រងធនធានធម្មជាតិបេតិកភណ្ឌវប្បធម៌ និងទេសចរប្រកបដោយចៃរាភិបដែលមានគោលដៅយុទ្ធសាស្ត្របដោតលើការអភិវឌ្ឍទេសចរដោយទាញយកប្រយោជន៍ឲ្យអស់សក្តានុពលពីប្រតិខផនវប្បធម៌និងទេសចរប្រកបដោយចៃរាភិប